កម្ពុជាបានបើកកិច្ចប្រជុំពហុភាគីដើម្បីបករិយវិស័យឧស្សាហកម្មអាកានតារប្រសើរស្របទៅនឹងការអភិវឌ្ឍដ៏ចម្រើនរបស់កម្ពុជាក៏ដូចជាពលលោកនាពេលបច្ចុប្បន្ននិងពលលឿនបន្តទៅលើប្រសិទ្ធភាពការងារក្នុងវិស័យទាំងអស់នេះកិច្ចប្រជុំនេះបានប្រព្រឹត្តក្រោមវត្តមានរបស់អាយ៉ាដាមបាដិតពេជ្រសុភ័ណ្ឌរដ្ឋមន្ត្រីប្រតិភូអមនាយរដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការប្រចាំការនៃกระทรวงការងារបន្តបដាវិជីវៈ អជាដមបន្តិចប្រភព័នបានមានប្រសាទថែបន្តពីពិភពលោកទាំងមូលបានឆ្លងកាត់នៅបដិវត្តឧស្សាហកម្មផ្សេងៗគ្នាចំនួន3រួចហើយរួមមានបដិវត្តឧស្សាហកម្មទី1ទី2និងទី3កន្លងមកសព្វថ្ងៃយើងក៏កំពុងធ្វើជាសក្តីនៃបដិវត្តឧស្សាហកម្មទី4ឬបដិវត្តឧស្សាហកម្ម4.0ដែលមានឥទ្ធិពលយ៉ាងខ្លាំងទៅលើទីផ្សារការងារនៅពេលបច្ចុប្បន្ននិងអនាគត អឺរ៉ង់បានបន្តថាបដិវត្តឧស្សាហកម្មជំនាន់ទី4ត្រូវបានកំណត់តាមរយៈការបញ្ចូលគ្នានៃបច្ចេកវិទ្យាបដិមាននិងប្រតិបត្តិការដែលនឹងទីមទិឲ្យមានចម្រៀងតំណាក់តំណងនិងអ៊ីនធឺណិតនៃវត្ថុរូមដែលមានប្លុកឆេន Cloud Computing ការគ្រប់គ្រងទិន្នន័យធំនិងបញ្ញាសិប្បនិមិត្ត AI <laughs> ម្យ៉ាងទៀតការងារជាច្រើនដែលកំពុងមានសពថ្ងៃនេះអាចនឹងលេចមានក្នុងរយៈពេល2ទៅ3ទសវត្សរ៍ទៀត លោកស្រីបណ្ឌិតអេងនេត្រានាយិកាប្រតិបត្តិនៃវិជាសាដ្ឋានបណ្ឌបដាលនឹងស្រ័យជ្រាវដើម្បីអភិវឌ្ឍកម្ពុជាបានលើកឡើងថារយៈពេលប្រមាណទゥសវត្សរ៍កន្លងមកនេះការកែ த் ធម្រុំមួយចំនួនត្រូវបានពន្យល់ផ្ដាំឡើងហើយការវិនិយោគបន្ថែមក៏ត្រូវបានធ្វើផងដែរដើម្បីធានាដល់ស្រ័យដែលកម្រិតបានកើតមានលើការទទួលការបណ្ឌបដាលគុណភាពបណ្ឌបដាលនៃសមត្ថភាពស្ថាប័នលោកស្រីបានបន្ថែមថាអនាគតសម្រាប់ពិភពលោក នៅតែបន្តមានពីប្រកាសប្រជាហើយបច្ចុប្បន្នគឺជាពេលវេលាដ៏សំខាន់ជាងពេលណានាទាំងអស់ក្នុងការផលិតកម្លាំងពលកម្មជំនាញរួចរាល់សម្រាប់ឧស្សាហកម្មដែលរូមមានជំនាញរឹងដែលទីមទីឲ្យមានការរៀបចំឡើងវិញនៃជំនាញនិងការបង្កើនជំនាញព្រមទាំងជំនាញទុនដែលចាំបាច់ហើយជរីរឿយគ្រប់ស្ថានបណ្ដបរដាលមិនសូវបានយកចិត្តទុកដាក់ទៅលើជំនាញទុននេះទេ